មៀបសួរអំពូមានទាំងអស់គ្នាថ្ងៃនេះមកជួបបងជួយទៀតហើយថ្ងៃនេះរៀងផ្លែងតិចណាអំពូមីងនៅអាហ្វៃចឹងចង់ដឹងប្អូនធ្វើអីអត់ប្អូនមកប្រាប់ពីរបៀបធ្វើកូនចង្អេរដំបូងអំពូមីងទៅអាហ្វៃដូចអូនចឹងមកអាហើយអំពូមីងចកបិទមកពុះដូចអូនចឹងមកនៅអំពូមីងពុះឆែកវាចឹងណាព្រោះអំពូមីងស្វែងមកទោះតូចពុះតូចទៅព្រោះអំពូមីងស្វែងពុះធំពុះធំទៅតាមចិត្តទេអត់កំណត់ទេតែពុះងាប់អូនណាពុះតូចតូចយឺមើមទេអូអីអូស្វែងមកទោះយ៉ាងតូចយូអឺអំពីប្រាប់អូមេបេអាស្វៃណាកំភើចវោះផងវោះយកពីទឹកក៏បានពីទឹកកាស់ក៏បានបីទឹកក៏បានហើយពោះដូចអ៊ំអូនចឹងមកអីអំពូមីងពូអស់ហើយយកវាទៅបិទមួយមួយឲ្យស្អាតបិទចឹងមកបិទដូចអំអូចឹងមកតែប្រយ័ត្នផងណាអំពូមីងចិត្តមុតបាយាពេលបិទវាស្អាតទាំងអស់ហើយពូមីងចាប់ដើមត្បាញបាញ់ដូចអំអូចឹងមកអាយណឹងណាអំពូមីងគេយកមួយស្កត់មួយណាមកដល់កន្លែងហ្នឹងណាកន្លែងហ្នឹងគេចាប់ដើមមើលពីស្កត់ពីរហើយអំពូមីងធ្វើដូចអំអូនចឹងមកលើពីស្កាពីចឹងក៏ដល់អស់
ឃើញអត់ដល់យើងអមូនត្បាញរួចបាត់ឃើញអត់តែប៉ុណ្ណឹងវិជ្ជាការស្រាច់កាយនឹងគួរតែត្បាញណាកាយនឹងណាត្រូវបិទកណ្ដាប់ពីដល់អំពូមីងបិទចង់មកបិទដូចអំអូចង់មកអពូមីងបើសិនអពូមីងចង់ចេះហាមើលវីដេអូអូនឲ្យចប់ទៅចេះហើយគ្រូអេអូនសូវចេះវាព្រមមកទេអពូមីងអើយមើលតាមដាក់អមអូនធ្វើចឹងមកក្តាប់ដឹងណាពេលបិទស្អាតហើយយើងពូជុំពីចឹងមកហើយនឹងណាហ្វាដែលនៅហ្វលយើងចិត្តវាជាញអស់ណាអំពូមីងចិត្តដូចអំអូនចឹងមកផងខ្លាចជួយមក
បងតែសម្រាប់ជំនាន់ខាងជួងអូយឈឺហូតពីជាងស្ដែងតែប៉ុណ្ណឹងជន់ហើយហើយអំពូមីងតោះមកយើងទៅផ្ដំក្តាប់វាដាក់វាដូចអំអូនចឹងមកដល់វាចូលវិញទៅណាអោះវាក្តាប់ហើយកុំភ្លេចចាក់កតើវាទៀតណាអំពូមីងតាប៉ុណ្ណឹងវាជាការស្លាច់ដាក់អំពូមីងស្អាតអត់ឡើងហើយយើងធ្វើពីដើមអាហ្វេទាំងអស់ហ្នឹងណាអំពូមីងណាបាយកូនខ្មែរយើងហ្នឹងណាមិនដាក់ស្អាតស្អាតអត់ឯអង្គមានលក់ដែរណាអំពូមីងយើងអាចធ្វើកញ្ឆែងក៏បានធ្វើកោចាអេក៏បានមួយនេះកោកញ្ឆែងយើងអាចដាក់បន្លែក៏បានដាក់ខ្ញីក៏បានដែរយើងចង់ធ្វើប៉ុណ្ណាក៏បានដែរធ្វើតូចក៏បានធ្វើធំក៏បានដែរចង់វីដេអូអូនមិនប៉ុណ្ណឹងណាអំពូមីងព្រួយធ្វើតាមអូនទាំងអស់គ្នាបាយបាយសួស្តីទាំងអស់គ្នា